អ្នកនាងខ្ញុំបារម្ភកូនកើតទៅរកប្តីព្រោះតែធ្វើរឿងបែបនេះតារាកំប្លែងស៊ីធីអិនអ្នកនាងស្រីសុកាន់ដាហៅខ្ញុំបានបង្ហាញរូបភាពស្វាមីរបស់នាងនេះក៏ដកាន់តែថ្នាក់ថ្នមអំឡុងពេលដែលនាងពពុះជាង 5 ខែហើយត្រៀមសម្រាប់នៅអំឡុងខែសីហាឆ្នាំ 2020ខាងមុខនេះហើយទោះជាយ៉ាងណា អ្នកនាងខ្ញុំបញ្ចេញសាថាមុខមិនសស្អាតប្តីគាត់នឹងសក់មិនសូវមានរាងមិនសង្ហាបើកូនកាត់មកអូនគ្រាន់បើបន្តិចការនិយាយបែបនេះរបស់អ្នកនាងខ្ញុំមិនធ្វើឲ្យអ្នកដកអានស្រពន់ច្រឡោយប៉ុន្តែផ្ទុយទៅវិញស្វាមីថ្មីរបស់នាងកាន់តែស្រឡាញ់ប្រពន្ធខ្លាំងឡើងតាមរយៈការអបថើពោះរបស់នាងថ្នមៗតែម្ដងទើបធ្វើឲ្យអ្នកនាងខ្ញុំកាន់តែមានភាពកក់ក្ដៅថែមទៀត អ្នកនាងស្រីសុកាន់ដាហៅខ្ញុំបានរៀបការជាមួយនឹងលោកអ៊ុំសត្រាហើយនេះក៏ដកាលពីថ្ងៃទី8ខែសីហាឆ្នាំ 2019ហើយនៅថ្ងៃរៀបការនោះពួកគេអះអាងថាបើបានកូនកាន់តែច្រើនកាន់តែល្អបើទោះជាខ្ញុំជាមេម៉ាយកូនពីរហើយនេះក៏ដោះជាពោះម៉ាយកូនមួយក្តីក្រោយចាប់ដៃជាមួយប្តីប្រពន្ធស្របច្បាប់ជាង 8 ខែនេះប្តីប្រពន្ធតារាកំប្លែងស៊ីធីអិនមីគូនេះប្រឹងរកលុយយ៉ាងខ្លាំងដោយពួកគេរកស៊ីពុះដីលោលក់បានកកកុះ
ីទុកនាយជឿថាពេលសភាពការវល់មករកល្អប្រសើរឡើងវិញប្រកបជាចំណេញមិនខានឡើយនាយបានប្រាប់បន្តទៀតថាបរិយាពពុះកូនប្រុសហើយទោះជាពពុះកាន់តែធំមែនប៉ុន្តែអ្នកនាងខ្ញុំនៅតែបន្តការងារសិល្បៈធម្មតាព្រោះខាត់ឲ្យសម្រាប់នាងមិនព្រមឡើយចាសចំពោះអត្ថបទមួយនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយយើងមកចាប់អារម្មណ៍ជាមួយនឹងអត្ថបទតកតងទៅនឹងចម្រើនសុភ័ក្រលើកពៀនបីហើយមិនអស់ចិត្តចង់លើកពៀនស្មូតមួយទៀតតារាចម្រៀងតូចច្រឡឹងរបស់ផលិតកម្មរស្មីហងមាសកញ្ញាចម្រើនសុភ័ក្របានឲ្យដឹងថានៅពេលនេះនាងមិនច្អែតច្អន់គ្រប់គ្រាន់ក្នុងការលើកពៀនឡើយព្រោះតាមចិត្តចង់នាងចង់បានពៀនថ្មីមួយទៀតនោះគឺពៀនស្មូតការអះអាងរបស់សុភ័ក្រនៅពេលនេះក្រោយពីនាងបានខ្លាយទៅជាម្ចាស់ពៀន The Mask Singer Cambodia រដូវកាលទី1កាលពីថ្ងៃទី29ខែមីនាឆ្នាំ2020ដែលទទួលបានទឹកប្រាក់ចំនួន100លានរៀលចម្រើនសុភ័ក្របានប្រាប់អ្នកសារព័ត៌មាននៅទូរទស្សន៍អាស៊ីអាគ្នេយ៍ថាពេលនេះខ្ញុំបានពៀនផ្នែកល្ខោនបាសាក់ប្រពៃណីនិងថ្មីថ្មីនេះទើបបានពៀនសម័យថ្មីមួយទៀត The Mask Singer Cambodia រដូវកាលទី1អញ្ចឹងខ្ញុំចង់បានពៀនមួយទៀតគឺពៀនផ្នែកស្មូតត្រូវអះអាងបែបនេះសុភ័ក្រក៏បានកាន់ក្បាលមីក្រូស្មូតធ្វើឲ្យទាំងពិធីករនិងទស្សនិកជនទស្សនាផ្ទាល់ព្រឺសម្បល់គ្រប់គ្នាតែម្ដងចម្រើនសុភ័ក្របានឲ្យដឹងថាការខ្លាយទៅជាម្ចាស់ពៀន The Mask Singer Cambodia រដូវកាលទី1នេះនឹងធ្វើឲ្យនាងមានគ្រឹះកាន់តែរឹងមាំថែមទៀតក្នុងអាជីពចម្រៀងព្រោះនាងទទួលបានបទពិសោធន៍ច្រើនពីកម្មវិធីមួយនេះក៏ដូចជាកម្មវិធី The Voice Cambodia កាលពីរដូវកាលទី1ដែលឡាយសម្រាប់អាជីពចម្រៀងនៅពេលនេះគឺនាងក៏ដូចជាតារាផ្សេងៗទៀតដែរព្រោះត្រូវលុបចោលការប្រគំតន្ត្រីទាំងឡាយអស់ដោយសារតែ COVID-19 នេះហើយមិនត្រឹមតែច្រៀងតាមឆាកតន្ត្រីធំៗទេសូម្បីតែការច្រៀងភ្លេងការក៏ត្រូវអាក់ខានអស់ដែរប៉ុន្តែនាងថាមិនមានការសោកស្ដាយទេព្រោះថាមិនមែនតែនាងម្នាក់ទេគឺតារាទូទៅប៉ះពាល់ទាំងអស់គ្នាតែម្ដងចម្រើនសុភ័ក្រជាអ្នកចម្រៀងវ័យក្មេងដែលមានសមត្ថភាពមិនធម្មតាទេព្រោះនាងអាចច្រៀងសម្ដែងបានច្រើនទម្រង់ដូចជាអាចច្រៀងបទសម័យបុរាណភ្លេងការស្មូតរបាំបុរាណជាដើមនាងមានគូស្នេហ៍ជាតន្ត្រីករម្នាក់ដែលធ្លាប់បានបង្ហាញគូស្នេហ៍ជាចំហប៉ុន្តែមិនទាន់មានគម្រោងរៀបការឆាប់ៗនោះឡើយចាចំពោះអត្ថបទទាំងពីរនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា